ឥឡូវនេះជាងជាងឈើក៏ប៉ុន្តែខាប់ក្បាលគ្រីនេះមកឲ្យវាហលោជាកាត់ប្រយ៉ាគ្រីដែលចាស់យើងយកខាត់មកវិញហើយដើម្បីបិទបាត់ទៅវាធូរល្អប្រភេទក្បាលគ្រីបង្ហោះមកឥឡូវបិទបាត់ធូរហើយអាប់វាបាត់ក្រេចាស់របស់យើងមកកែវាឡើងវិញដើម្បីបាត់បាត់ទៅស្រួលដោយសារជាងមុនអត់បានខាត់ហើយវាអត់ស្អាត Thank you for watching my video. Please subscribe my channel.